ប្រព័ន្ធព្រេងណាពុកម៉ែបងប្អូនអរគុណវីដេអូថ្មីមួយចង់មកធ្វើការ review ជាមួយនឹងចំណុចពិសេសក៏ដូចជាតម្លៃដែលចេញលក់ដំបូងរបស់ម៉ូតូ Honda Fireo Click កំឡុងរយ៣៥សេសេសេរីឆ្នាំ2023ចឹងពុកម៉ែបងប្អូនអរគុណខ្ញុំចង់តាមដានធ្វើការចុចឡាយទៅលើវីដេអូនេះម្នាក់មួយហើយធ្វើការ Subscribe ដាក់សញ្ញារូបកណ្ដឹងដើម្បីទទួលបានជាមួយនឹងរូបរាងកំឡុងរយ៣៥សេសេសេរីឆ្នាំ2023ចឹងពុកម៉ែបងប្អូនអរគុណខ្ញុំចង់តាម